បាទសូមស្វាគមន៍ជាថ្មីម្ដងទៀតមកកាន់កម្មវិធីវគ្គបណ្ដុះបណ្ដាលការប្រើប្រាស់ប្រព័ន្ធព័ត៌មានភូមិសាស្ត្រ GIS ដែលក្នុងនេះយើងប្រើ software មួយឈ្មោះថា QGIS បាទវគ្គបណ្ដុះបណ្ដាលនេះនាំមកជូនលោកអ្នកដោយអង្គការទិន្នន័យអំពីការអភិវឌ្ឍដែលឈ្មោះជាភាសាអង់គ្លេសហៅថា Open Development Cambodiaឬក៏ ODC បាទបាទគាត់បានបាទផ្ដល់មូលនិធិដើម្បីយកមកបើកវគ្គបណ្ដុះបណ្ដាលនេះបាទអញ្ចឹងខ្ញុំសូមអរគុណដល់អង្គការទិន្នន័យអំពីការអភិវឌ្ឍ ODC Open Development Cambodia បាទដែលបានចំណាយធនធានមកបើកវគ្គបណ្ដុះបណ្ដាលនេះដើម្បីជួយឲ្យជាពរដ្ឋយើងមានការយល់ដឹងកើនឡើងអំពីការប្រើប្រាស់កម្មវិធី GIS នៅក្នុងជំពូកនេះយើងនឹងរៀនអំពីការបង្ហាញបាទដែលភាសាអង់គ្លេសគេហៅថា visualization ដែលជាខ្មែរយើងហៅទស្សនីយកម្មបាទមានន័យថាការបង្ហាញធ្វើឲ្យលេចចេញជារូបរាងព័ត៌មានតើតន្ន័យភូមិសាស្ត្ររបស់យើងបាទជាដំបូងបំផុតហ្នឹងគឺយើងនឹងរៀនបើកយកតន្ន័យពី save file បាទពី save file ដែលជាប្រភេទតន្ន័យពេញនិយមបំផុតនៅក្នុងវិស័យ GIS បាទអញ្ចឹងដើម្បីបើកបង្ហាញតន្ន័យនេះបានសូមលោកស្រីបើកកម្មវិធី QGIS បាទនេះតពីវគ្គមុនតែយើងសាល់ពីវគ្គមុនមកបាទវគ្គមុនខ្ញុំបានបង្ហាញពីការបើកទិន្នន័យមួយនេះបាទឥឡូវដើម្បីឲ្យថាយើងចាប់ផ្ដើមពីតទេកុំឲ្យមានអ្វីទាំងអស់ខ្ញុំលុបបាទ layer នេះចេញដើម្បីអរយវៃដូចជាចាប់ផ្ដើមថ្មីស្រឡាងថ្មីស្រឡាងដើម្បីបើកកម្មវិធីដើម្បីបើកទិន្នន័យ save file បានយើងមានជំរើសច្រើនជំរើសដំបូងគេបំផុតគឺចុចលើ layer រួចហើយ add layer បាទរួចហើយចុចលើ add vector layer បាទយើងក៏អាចចុច shortcut គឺថាពាក្យបញ្ជាលឿនដើម្បីឲ្យដំណើរការលឿនដោយចុច control shift ហើយនឹងអក្សរ V បាទពេលហ្នឹងយើងនឹងទទួលបានផ្ទាំងមួយរបៀបនេះបាទនៅលើផ្ទាំងថ្មីនេះដែលមានឈ្មោះថាផ្ទាំង data source manager ហើយ vector នេះយើងអាចប្រើវាដើម្បីបើកទិន្នន័យ save file របស់យើងបាទសូមកុំភ្លេចជ្រើសរើសយក file បាទនៅលើប្រភេទទិន្នន័យបាទ source type ហើយយើងចុចលើប៊ូតុងមួយនេះដែលមានចំណុចចុច3នេះដើម្បីធ្វើដំណើរទៅកាន់ទិន្នន័យទៅកាន់ទីកន្លែងដែលយើងបានរក្សាទុកទិន្នន័យរបស់យើងបាទក្នុងករណីរបស់ខ្ញុំនេះខ្ញុំរក្សាទុកនៅលើ drive ឈ្មោះថា data d ហើយនៅក្នុង directory ឬក៏ folder មួយឈ្មោះ data នៅក្នុងនេះមានទិន្នន័យច្រើនបាទអរលោកអាច
ស់លោកលោកស្រីអាចសាកល្បងបើកទិន្នន័យបាទដែលមានពាក្យថាshp នៅខាងចុងជា save file នៅខាងចុងអាហ្នឹងយើងនឹងឃើញព័ត៌មានទាំងអស់នេះយើងនឹងឃើញទិន្នន័យនេះលេចចេញនៅក្នុងផ្ទាំងក្រោយពេលដែលយើងចុច open មិញនេះនៅលើផ្ទាំង data source manager បាទចុច add យើងសង្កេតឃើញថាទិន្នន័យបានបង្ហាញនៅលើផែនទីនេះអញ្ចឹងប្រសិនបើយើងបើកចង់បើកតែមួយនឹងទីគឺអត់មាន time toy ទេយើងអាច close បានហើយប្រសិនបើយើងចង់បើកបន្ថែមទៀតអានឹងអស់លោកលោកស្រីអាចចុចលើប៊ូតុងនេះហើយអនុវត្តដោយវិធីសាស្ត្រមុននេះជំហានមុននេះអញ្ចឹងយើងនឹងបន្ថែមបាទ layer មួយទៀតឬក៏ទិន្នន័យមួយទៀតចូលក្នុងនេះយើងខ្ញុំសាកល្បងបន្ថែមមួយទៀតទៅឧទាហរណ៍ខ្ញុំបន្ថែមlayer មួយនេះឬទិន្នន័យមួយនេះបាទ data មួយនេះបាទនៅពេលដែលខ្ញុំចុច add បាទយើងនឹងឃើញមានចំណុចច្រើនចេះបាទclose មកនៅពេលដែលយើងចប់ហើយបាទឥឡូវនេះយើងបាន add save file ចំនួន2បាទចូលទៅក្នុង QGIS ហើយយើងឃើញទិដ្ឋភាពបែបនេះវិធីសាស្ត្រនេះវាមានលក្ខណៈវែងឆ្ងាយបន្តិចពីព្រោះយើងត្រូវចុចច្រើនដងយើងអាចអនុវត្តដោយវិធីសាស្ត្របាញ់មិញដែរកាត់បន្ថយចំនួនចុចបានខ្លះដោយយើងចុចលើប៊ូតុងមួយនេះ add vector នេះយើងនឹងបានផ្ទាំងដូចពីមុនយើងអនុវត្តដូចគ្នាក្នុងការបើកទិន្នន័យបាទប៉ុន្តែវិធីសាស្ត្រដែលងាយស្រួលជាងគេវិធីសាស្ត្រដែលលឿនជាងគេគឺវិធីសាស្ត្រអូទាញទិន្នន័យចេញពី browser បាទអញ្ចឹង data របស់យើងនៅណាយើងទៅកាន់ទីតាំងដែលយើងបានរក្សាទុកបាទពីហោដូចខ្ញុំនៅក្នុង drive D បាទនៅលើ directory នៅក្នុង directory data អញ្ចឹងសូមចុចលើនឹងមកហើយយើងចុចលើសញ្ញានេះយើងឃើញថាវានឹងបើកបង្ហាញទិន្នន័យដែលមានក្នុងនេះហើយយើងអាចបើកទិន្នន័យមួយណាក៏បានដែរដោយសង្កត់លើវាចុចឲ្យជាប់លើវារួចហើយអូសវាបញ្ចូលមកក្នុងផ្ទាំងនេះបាទខ្ញុំសាកល្បងមួយទៀតខ្ញុំសាកល្បងអូសបញ្ចូលមួយនេះបាទបាទឲ្យធំតិចមើលឃើញខ្ញុំអាចសាកអូសបញ្ចូលមួយនឹងក៏បានមួយណាផ្សេងទៀតក៏បានដែរមួយណាក៏បានដែរឥឡូវយើងសាក raster ម្ដងទៅយើងសាក ASTGTM2 នេះបាទវាខ្ញុំទាញចូលមកនេះបាទខ្ញុំឃើញថាទិន្នន័យត្រូវបានបើកនៅទីនេះបាទអញ្ចឹងវិធីសាស្ត្រសម្រាប់បញ្ចូលទិន្នន័យដែលងាយជាងគេគឺវិធីសាស្ត្រចាប់ទាញយកមកបាទបាទអញ្ចឹងយើងឃើញថាយើងបានជោគជ័យក្នុងការបើកទិន្នន័យ save file 2យកមកប្រើប្រាស់ហើយនៅរូបភាព raster 1យកមកដាក់នៅក្នុងកម្មវិធី map របស់យើងឥឡូវយើងសាកល្បងក្នុងការបើកយកទិន្នន័យមួយប្រភេទទៀតដែលមានលក្ខណៈខុសប្លែកពីទិន្នន័យទាំង2ខាងទាំង3ខាងដើមពីព្រោះវាជាប្រភេទទិន្នន័យអភូមិសាស្ត្រមានន័យថាជាប្រភេទទិន្នន័យមិនមែនភូមិសាស្ត្របាទអភូមិសាស្ត្របាទដូចជា
សន្តិសុខអសន្តិសុខអញ្ចឹងបាទអឺទិន្នន័យដែលខ្ញុំបានចម្លងទៅឲ្យអស់លោកស្រីអស់លោកស្រីអាចមើលទិន្នន័យឈ្មោះនេះបាទដែលមាន extension ឬក៏អាកតុយខាងក្រោយនេះឈ្មោះថា CSV បាទពាក្យ CSV នេះមកពីពាក្យពេញថា comma separated value បាទជាភាសាអង់គ្លេសអឺទិន្នន័យនេះផ្ទុកព័ត៌មានអឺដែលជាតារាងមកជាតារាងអញ្ចឹងអឺយើងអត់អាចបង្ហាញវាជា map បានទេជាផែនទីបានទេបាទហើយបើសិនមកយើងចង់បញ្ចូលទិន្នន័យនេះមកក្នុង map របស់យើងក្នុងផែនទីរបស់យើងយើងអាចចាប់ទាញអស់វាចូលមកបាទអឺយើងឃើញថា layer ថ្មីមួយឈ្មោះដូចគ្នានឹងត្រូវបានបង្កើតឡើងនៅខាងលើបាទវិធីសាស្ត្រទាញយកមកបញ្ចូលនេះអស់លោកលោកស្រីទាញមកខាងនេះក៏បានទាញមកខាងលើនេះក៏បានដូចគ្នាបាទយើងនឹងទទួលបានទិន្នន័យបន្ថែមដូចនេះបាទហើយអស់លោកលោកស្រីអាចបើកមើលទិន្នន័យនេះបានដោយ right click លើវារួចហើយចូលទៅ open attribute table នេះយើងនឹងឃើញទិន្នន័យជាតារាងរបៀបនេះប៉ុន្តែដោយសារថាតារាងរបស់យើងវាមាន coordinate x វាមាន coordinate y ឬក៏ y ជាភាសាបារាំងណាអញ្ចឹងយើងអាចយកព័ត៌មានទាំងនេះមកបង្ហាញនៅលើផែនទីបានបាទដោយសារវាមានទីតាំងភូមិសាស្ត្រមាន coordinate បាទអញ្ចឹងយើងអាចបង្ហាញទិន្នន័យនឹងបានយើងមានវិធីសាស្ត្រមួយផ្សេងទៀតបាទបើអស់លោកលោកស្រីទាញវាបញ្ចូលមកក្នុងនេះអស់លោកលោកស្រីមិនអាចបង្ហាញវាជាចំណុចឬក៏ជាវត្ថុនៅលើផែនទីបានទេបាទដើម្បីបង្ហាញវាបានអស់លោកលោកស្រីត្រូវចុចលើ icon នេះបាទលើ icon មួយនេះដែលមានដែលនឹងចេញអក្សរថា add delimited text layer បាទឬក៏ចុចលើ layerរួចហើយ add layer រួចហើយ add delimited text layer បាទបើចុចលើនេះអស់លោកស្រីនឹងឃើញផ្ទាំងមួយនេះហើយយើងជ្រើសរើសយក file របស់យើងទៅបាទចុចលើនេះដើម្បីស្វែងរកទិន្នន័យដែលយើងចង់បានយើងខ្ញុំសាកល្បងយកមួយនេះបាទអស់លោកស្រីអាចសាកផ្សេងទៀតក៏បានដែរហើយ click លើចុចលើ open QGIS actually way ដែរគាត់អាចទាយដឹងថាអាមួយណាជា coordinate បាទអញ្ចឹង actually way ប្រសិនបើអស់លោកលោកស្រីអត់ឃើញដូចដែលខ្ញុំឃើញនេះទេនោះគឺដោយសារថាអស់លោកលោកស្រីមិនបានចុចដើម្បីបើកវាគឺវានៅលក្ខណៈបិទរបៀបនេះបាទអញ្ចឹងអស់លោកលោកស្រីចុចលើនេះមកដើម្បីបើកបាទបើកផ្ទាំងបន្តបាទដូចគ្នាអញ្ចឹងចុចមកមានព័ត៌មានអីខ្លះនៅក្នុងហ្នឹងបាទខាងលើនេះបញ្ជាក់ថាវាជា CSV ជា file comma separated value បាទអញ្ចឹងសូមចុចយកនេះហើយខាងក្រោមនេះអានេះបញ្ជាក់ពីព័ត៌មានថាតើទិន្នន័យរបស់យើងនេះមានជួរជួរផ្ដេកគេហៅថាជួរមេឬក៏អត់បើសិនមកទិន្នន័យរបស់យើងមានជួរមេបាទបាទយើងអាចចុចលើ
first record has fill name បាទដើម្បីបញ្ជាក់ថាជួរដេកខាងលើគេបំផុតគឺជាជួរមេដែលផ្ទុកព័ត៌មានអំពីទិន្នន័យផ្សេងផ្សេងនៅខាងក្រោមនេះបាទចំណែកនៅផ្នែកខាងក្រោមនេះបាទខាងក្រោមrecord and fields options you mean geometry definition the geometry definition នេះសំខាន់ពីព្រោះវាជាអ្នកគ្រប់គ្រងថាតើទិន្នន័យរបស់យើងជាទិន្នន័យដែលអាចបង្ហាញលើផែនទីបានឬមិនបានដោយសារយើងដឹងច្បាស់ថាទិន្នន័យរបស់យើងមាន coordinate ដែលអាចបង្ហាញលើផែនទីបានយើងជ្រើសរើសយក coordinate x យើងមកដាក់លើ x field ហើយ coordinate y យើងមកដាក់លើy field បាទយើងជ្រើសរើសស្រួលទេយើងចុចលើវាហើយជ្រើសរើសយកបាទយកអាមួយណាដែលត្រឹមត្រូវបាទហើយបន្ទាប់មកទៀតយើងត្រូវកំណត់ប្រព័ន្ធតម្រុយ coordinate ឲ្យទិន្នន័យរបស់យើងបើអត់មានប្រព័ន្ធ coordinate នឹងទីយើងអត់ដឹងថាត្រូវគូសវត្ថុនៅក្នុងទិន្នន័យរបស់យើងនឹងដាក់នៅទីណានៅលើផែនទីទេបាទយើងមាន coordinate នេះអត់គ្រប់គ្រាន់ទេពីព្រោះ coordinate នេះមិនបានបញ្ជាក់ថាប្រព័ន្ធតម្រុយរបស់យើងនឹងជាស្អីទេបាទអញ្ចឹងសូមជ្រើសរើសដាក់ប្រព័ន្ធតម្រុយអស់លោកស្រីសូមចុចលើសញ្ញានេះបាទហើយនៅលើប្រអប់ផ្ទាំងដែលបើកឡើងមកនេះគេហៅថាផ្ទាំង coordinate reference system selector លោកស្រីអាចវាយពាក្យ search ពាក្យដែលយើងស្វែងរកដាក់នៅក្នុង filter នេះបាទដល់ហេតុថាខ្ញុំដឹងថាទិន្នន័យរបស់ខ្ញុំជាប្រភេទទិន្នន័យដែលប្រើតម្រុយ Indian 1960ហើយលើចំណោល UTM តំបន់48ខាងជើងបាទព័ត៌មាននេះខ្ញុំដឹងដោយសារខ្ញុំដឹងពី data នឹងមកជួនលោកលោកស្រីអាចវាយបញ្ចូលទៅក្នុង filter នេះពាក្យ EPSG បាទចុច2មកអួចហើយ30 40 voilà អញ្ចឹងយើងនឹងទទួលបានមកជំទាញខ្ញុំតិចយើងទទួលបានមួយនេះបាទមួយនេះអបសំទោមិនមែន30 40ទេសម្រាប់ Indian បាទមែនទេខ្ញុំវាយច្រឡំយើងអាច filter ដោយលេខកូដនេះក៏បានប៉ុន្តែក្នុងករណីដែលយើងមិនចាំលេខកូដនេះបាទយើងអាច filter វាដោយវាយជា keyword ជាពាក្យមេតែម្ដងឧទាហរណ៍ Indian បាទយើងឃើញជំរើសដែលចេញមកនៅខាងក្រោមនេះមានច្រើនបាទមានឆ្នាំ60ឆ្នាំ75រើសយកឆ្នាំ60ព្រោះទិន្នន័យរបស់យើងគេផលិតឡើងដោយតម្រុយភូមិសាស្ត្រហ្នឹងតម្រុយ coordinate ភូមិសាស្ត្រមួយនេះគាត់ថាចុច OK បាទនៅពេលដែលធ្វើបានប៉ុណ្នេះយើងអាចបង្ហាញទិន្នន័យរបស់យើងជាចំណុចបានហើយអញ្ចឹងខ្ញុំចុចលើ add រួចហើយចុចលើ close បាទអរលោកលោកស្រីនឹងឃើញព័ត៌មានអំពីចំណុចរបស់ខ្ញុំដែលត្រូវបើកបង្ហាញបាទ
យើងអាចបិទលុបអាពីនេះចេញសិនទៅបាទអូខេបិទមួយនេះចោលដែរទៅបាទនេះជាបញ្ហាមួយដែរដែលខ្ញុំជួបប្រទះឆ្លងមកគឺថាកម្មវិធី QGIS version 3ឬចំនួនទី3នេះមិនទាន់នឹងនៅច្បាស់លាស់ទេអញ្ចឹងពេលខ្លះក៏មិនបានបង្ហាញទិន្នន័យចាស់យើងឃើញថាអត់មានចំណុចអីបានគូនៅលើនឹងទេបាទមធ្យោបាយសាមញ្ញដើម្បីដោះស្រាយបញ្ហានេះគឺយើងបាទ remove វាចោលរួចហើយ add ម្ដងទៀតបាទ add ម្ដងទៀតបាទ add ម្ដងទៀតជាទូទៅក៏វាអាចដោះស្រាយបញ្ហាបានហើយប្រសិនបើវាដោះស្រាយបញ្ហាមិនបានទេនៅតែមិនបានទេអានឹងគឺអស់លោកស្រីបង្ខំចិត្តត្រូវបិទកម្មវិធី QGIS បាទរួចហើយបើវាឡើងមកវិញបាទហើយចាប់ផ្ដើមសារឡើងវិញបាទខ្ញុំមានការសោកស្ដាយដែរពីព្រោះកម្មវិធីនេះទើបតែបញ្ចេញឲ្យប្រើប្រាស់អញ្ចឹងនៅមានបញ្ហានៅមាន bugs បាទមានបញ្ហាខ្លះខ្លះគាត់ថាមិនជាអតិពលអាក្រក់ណាស់ណាដល់ការប្រើប្រាស់ទេយើងនៅអាចប្រើប្រាស់បានសំរុំបាទសំរុំមិនជាមានបញ្ហាច្រើនទេបាទបាទអស់លោកលោកស្រីឃើញហើយនៅពេលដែលបិទហើយបើកឡើងមកវិញហើយដំណើរការដូចមុនយើងឃើញថាចំណុចធ្វើបានបង្ហាញយ៉ាងច្បាស់លាស់នៅទីនេះបាទអញ្ចឹងវគ្គនេះយើងបង្ហាញច្រើនអំពីការយកទិន្នន័យមកប្រើប្រាស់បាទទិន្នន័យមកដាក់បញ្ចូលទៅក្នុង map ពេលខ្ញុំចង់សរុបបន្តិចមុននឹងបញ្ចប់វាគឺថាយើងមានវិធីសាស្ត្រច្រើនក្នុងការដាក់ទិន្នន័យបញ្ចូលមកវិធីសាស្ត្រមានតាំងពីការទាញអស់បញ្ចូលមកវិធីសាស្ត្រមានទាំងការបើកចេញពី layer ហើយ add layer វិធីសាស្ត្រមួយទៀតគឺការចុចលើប៊ូតុងលើ icon អញ្ចឹងមានច្រើនប៉ុន្តែវិធីដែលសាមញ្ញងាយជាងគេគឺវិធីអស់បញ្ចូលបាទហើយយើងអាចសាកល្បងបើក data មួយជាចុងក្រោយមុននឹងបញ្ចប់គឺ raster បាទឧទាហរណ៍យើងទាញ crop failure នេះចូលមកដោយហេតុថារូបភាពដែលយើងមាននេះមិនទាន់មានតម្រុយ coordinate អញ្ចឹងនៅពេលដែលអស់លោកលោកស្រីទាញវាបញ្ចូលមកក្នុងផែនទី QGIS គាត់ជំទាស់ភ្លាមពីព្រោះគាត់អត់អាចគាត់ដឹងថាត្រូវគូឬក៏ដាក់ទិន្នន័យហ្នឹងនៅកន្លែងណាទៅឡើយនៅលើរូបភាពរបស់យើងគាត់អត់ដឹងទេអញ្ចឹងគាត់ទាមទារឲ្យយើងប្រាប់គាត់ថាដាក់ប្រើតម្រុយមួយណាបាទនៅដំណាក់កាលដំបូងនេះបើទោះបីជាអស់លោកលោកស្រីបញ្ជាក់តម្រុយឲ្យប្រើក៏ទិន្នន័យប្រភេទនេះมันអាចបង្ហាញបានត្រឹមត្រូវដែរបាទដោយសារទិន្នន័យនេះมันទាន់មានការកែសម្រួលគេហៅថា geo referencing ដែលយើងនឹងរៀនទៅវគ្គនៅផ្នែកខាងមុខ
ប្រសិនបើទិន្នន័យរបស់យើងមានតម្រុយរួចហើយមានព័ត៌មានគ្រប់គ្រាន់ raster អលូរស័យទាញវាបញ្ចូលមកវានឹងគូសបានបាទគូសបាននៅលើផែនទីរបស់យើងហើយស្រេចបាទបាទឥឡូវនេះយើងមានបញ្ហាទៀតហើយគឺបើកមកអត់ចេញទៀតហើយទៅទាមទារឲ្យបិទហើយបើកឡើងវិញបាទអញ្ចឹងQGIS នៅមានបញ្ហាខ្វះខាតខ្លាំងហ្នឹងបន្តិចបន្តួចបាទបាទអញ្ចឹងសូមអរគុណអស់លោកលោកស្រីដែលបានតាមដានកន្លងមកបាទខ្ញុំសូមបញ្ចប់វគ្គនេះវគ្គបង្ហាញអំពីការបើកទិន្នន័យនេះត្រឹមប្រភពឯងបាទសូមអរគុណបាទ